記得當時誰路過，秒針忽然停頓過，氣溫濕度層驟變太多，記憶不停重疊過，你的表情提示過，愛的可能是我。想法太亂，幻覺太多，疑慮很大，直到說不清楚。心算太慢，但仍然算錯，找對人偏錯過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也再知我，像當初。มันมาดอ Professor รอดองคือสามัญดอกเปียกฟ้าเซคือโดยชื่อกับผู้ดาราคือเชื่อมนุษย์ลมดับมันเป็นคล้ายผู้ชื่อลมดับโดยชื่อผู้ชื่อนุตีนะทำไม่ได้ตีบ้านในใจไตรพวกขี้มนุษย์ลมดับเข้าคณีบ้านกับบ้านมันทอมเตได้คาดกำแปะหมดทอมไอมนุษย์ผู้นุกุฎเตือนอาศิษย์ปรับปีดองน้องปีปีแค่บัดมีเนี่ยสนับคนตาปรดของกองเต็มมือคือสกัดเพิ่มขึ้นจำนวนหนึ่งแค่ไหนคือละเมื่อคือการแต่ชรานขึ้นคือชาวบ้านชื่อละเมื่อทิศไอ้หนึ่งชับนี่ข้างพอทั้งมาจัดหาสถานพิบรีไปในอันใบกายในเลือดเพลย์เทียนชิวปีใบการในเลือดมนต์ด้วยเนี่ยบัญชาทัดดบตึกอาศิษย์กุบคือประหายชื่อกับผู้หาสับไม้จุ่มวิ่งเทียนชิวคือมีหนักคือขบวนเตจนโรคจัดนุ่มประหายจะปลายจนหอกขนาดโตหรือก็อดทอมพริกจัดที่ดังตามกำหนดตราอากาศจรจับการหายเป็นเชิงหาขนาดโตปรามเกลืองนั่งอดทอมพริกจัดล้างเจ้าเพลย์หาสตนช่างไปตีตังการหายนี่ยุนหอกทมมันส่องใส่จ้าโตปีนี้มนุษย์จิตรานโจจัดเล่นยุนหอกบัญชีจนละเมอปลายยุนหอกบัญชีตุ่มแหลกดอมตึกอาศิษย์ติดดังไอวิตัวแต่เรียงทอมแต่เป็นแต่ห้องนึกมันเช่นสำเร็จลื้อแต่เมื่อตามระบายการในกลางคัดให้จรานดองมาให้ปนไตขมิ้นนาบันดูสำเร็จแบบหนึ่งนูดีนะคือเปิดจิตขมิ้นเปิดแม่นช่างติดลูกคลายติดดังนี่ใจประเดี๋ยวนะจังชัวดอกบวยแต่มีตึกอาศิษย์ปิ้งจังคลายนู่มันเฟื่อยทมปนใบรอยปลายถ่ายเตี้ยเต้บ้าคลายเฟื่อมันกาดบ้านลูอีโดรเซนไอเฟื่อกาดสริมุกสุริโอปมาพายใจเตอร์รวยจนละเมื่อไอปราบาลูอีโตรเซนได้จ้องจวบจมูกหนึ่งตึกอาศิษย์ปิ้งให้ก็บังคับวิลังจังเฟื่อไม่คมกรองตึกอาศิษย์และเมาเปล่าขยำทลับทวัตกบมาให้ทลับเรียนจังไซไอแต่เจนละเมื่อจังจำลองรัวไอดอบฮะในเลืออากาศเมื่อระยะรวยดอบนั่งเธออักษรระเบิดโดยไอประตูเงินระบาวีตีบอมพอดเตมักชาวมันให้ชมเรียบจอมเตอร์สกอร์ระบายสมโตไม่นึงกับปุ่งปีศาจมีการรกชมไหมแต่ซูเมรีนึงนะเปียปนหนึ่งดอบทะเลไปลืมไม่ยัยไปลืมมุนนู้นไหมไม่ให้ไอ้ยกทายจนละมึงปราบบอลลูนอิโดรเซนชูดดองไปการสมานนี้มีกำหนดทำไมนะอ๋อชมจำบ้านโดยจะทลบมืออันตบอดมวยอเมริกทลบมีกิโยเป็นเป้า130กรอบจองคลุนไอชัวเลือกการห่อหาโจกจีบาน3 กิโลเมตรชมชายขึ้นอันตบอดนุ่งหายชมชายไอ Professor King พวกชมเรียบจำเลยสมตุชมเตยจับดังปีศาจตีปีหายจำแต่ตรงคณิตติดบายบายเน่จะใช้คณิตมาเพลติดเมรินชมไปยับนะเน่ละอันนี้เป็นนี่ชมชูเลือกการเมนให้อาจารย์มานำนังไอโลเซอร์ปฏิเคยทำไมฮะไงนี่เป็นพวกชมดาวระบาดเคยเป็นฟองบอกไม้จอบเลยดามเชื้อหนึ่งเป็นไซระบบตอบกูมาออกคนไทยสมัยอาจารย์โลเซอร์ยังไม่ให้เมื่อรวมการเงี้ยในเชียนสันเจธามาเซอร์มันดาวระบาดเคยเป็นฟองบอกไม้โดยชนะพวกเกยโยธาประหายจะเติมแต่แท้แต่ไงนี่โลเซอร์ข้าวไปชุบปรับผ่าในส่วนจีกรองนมเชียนวันก็คืนสมบัติเป็นฟองบอกไม้จังใดเมื่อทำสถานพิบผู้จึงสนท่านมันเข้าที่ระบายการค้างพอทั้งมาจัดหาสายได้ช่วงมาจงเป็นป้องเป็นนัดคืนสนามปุกซีได้องกระติดเรียว
រីឯសារធាតុគីមីដូចនឹងអង្គធាតុឬពី3ករណីលើកមុនគឺសុទ្ធតែជាទឹកអាស៊ីតកម្រិតខ្លាំង ពួកគេបានសាកល្បងត្រាប់តាមបញ្ជាក់ថាឲ្យតែប្រើបាឡូន8អ៊ីង12អង្កត់ផ្ចិតនឹងអាចព្យួរដបទឹកអាស៊ីត250មីលីលីត្រ ពេញប៉ោងត្រូវខ្យល់បក់ដូច្នេះជនល្មើសមិនប្រកាសថាក្តាប់ទីតាំងនៃដបទាំងស្រុងបាននោះទេអាខ្លះអាចផ្លាស់នៅកន្លែងដែលគ្មានមនុស្ស ព្រោះពេញប៉ាំងនិងខ្សែលីឡឹងដែលចង់ពេញប៉ាំងនិងខ្សែតបកុមារសិតតែពណ៌ខ្មៅរីឯម៉ាំងពេលកាត់ហេតុសិតតែនៅពេលយប់ពេញប៉ាំងមួយសំណុំទោះជាហោះនៅលើអាកាសប្រហែលជាមិនងាយឃើញទេ ទីតាំងកើតហេតុច្រើនកន្លែងតើជនល្មើសនោះបង្ហោះពេញប៉ោងមកពីណាទៅ កាន់ពេញប៉ោងមួយសំណុំដើរតាមផ្លូវមាននឹងគេឃើញណាស់ណា ពេញប៉ោងអាចមិនទាន់សពខ្យល់ទៅដល់ដំបូលឬក៏កន្លែងស្ងាត់ទើបធ្វើ ប្រហែលជាធ្វើនៅផ្ទះគេរួចទៅបង្ហោះនៅលើអាកាស តែអាគារនៅហុងកុងណែនណាន់តាន់តាប់ពិបាកធានាពេលបង្ហោះពេញប៉ោងមិនត្រូវអ្នកនៅក្បែរឃើញណា ត្រូវហើយអេតែបើផ្ទះគេនៅជាន់ខ្ពស់ជាងគេគឺអាចធ្វើបាន ផ្ទះលើដំបូលអាចប្រហែលជាអញ្ចឹងលោកសឺយល់យ៉ាងម៉េចដែរ ខ្ញុំមិនច្រានចោលចំណិតនេះទេ PC លោកនឹងអាពិនអាចារ្យទៅទិញពេញប៉ោងនឹងខ្សែហើយនឹងទៅស៊ើបមើលហាងលក់វត្ថុធាតុដើមគីមី Yes sir លោកសឺចុះខ្ញុំ នឹងខ្ញុំទៅរកអ្នកដែលជួយជនល្មើស អ្នកជួយអីមានដែរ អ្នកជួយមិនមែនមនុស្សទេគឺខ្យល់នេះគឺពាក់ព័ន្ធនឹងវិទ្យាសាស្ត្រត្រូវរកអ្នកជំនាញមកបកស្រាយ ប្រធានអង្គការកាយ ប្រធានរូបវិទ្យា ពួកខ្ញុំបានយកឯកសារល្បឿនខ្យល់និងទឹកខ្យល់នៅថ្ងៃដែលកើតហេតុពីខាងអង្គការ ពេលនេះពេញប៉ោងគឺជួតាមដបទឹកអាស៊ីតរសាតាមខ្ញុំសុំសួរថាសន្និដ្ឋានដឹងពីប្រភពយោងតាមឯកសារខាងស៊ើបអង្កេតផ្ដល់ឲ្យបានទេ កម្រិតត្រឹមត្រូវមិនច្រើនទេព្រោះទឹកខ្យល់អាចមានការប្រែប្រួលតិចតួចពេញប៉ោងអាចរសាត់ទៅតាមនឹង ចំណុចនឹងខ្ញុំដឹងតែចំនួនប្រព្រឹត្តល្មើសមិនតិចទេទិន្នន័យក៏មានតម្លៃជួងដែរមែនទេ ក្នុងស្ថិតិគេហៅថាច្បាប់នៃចំនួនធំឬហៅថាគោលការណ៍ចំនួនធំទាំងនេះពាក់ព័ន្ធនៅក្នុងរឿងបើចំនួនដែលពាក់ព័ន្ធមានកាន់តែច្រើនភាពញឹកញាប់នៃព្រឹត្តិការណ៍នឹងទំនោរទៅរកតម្លៃស្ថិរភាពទិន្នន័យកាន់តែច្រើននិងកាន់តែច្បាស់លាស់ បាត់ខ្ញុំមិនសូវយល់ពីសម្ដីឯងតែខ្ញុំជឿថាប្រកាសជាបានពីជំនួសខ្ញុំ ខ្ញុំនឹងឲ្យជំនួយការសរសេរសម័យការរួចឲ្យបញ្ចូលទិន្នន័យឆ្លងកាត់កុំព្យូទ័រគណនាអាចសន្និដ្ឋានចេញនៅទីតាំងប្រហែលដែលជនល្មើសប្រព្រឹត្តតែជាទីតាំងប្រហែលប៉ុណ្ណោះបរិវេណប្រហែលជាធំណាស់ ល្អជាងគ្មានតម្រៃរៀបមកជិលក្នុងបាតសមុទ្រ សូមទោសខ្ញុំត្រូវទៅពិសោធន៍ហើយតាមសម្រួលចុះ អេមួយពេលនេះខ្ញុំប៉ាចាស់ មិនសូវសមទេដឹង មានអីមិនសូវសមលើកមុនលោកជួយបានទីពីខ្ញុំមិនតាន់អរគុណលោក កាលនោះខ្ញុំចូលរួមមិនបានខ្ញុំសូមទោសទើបត្រូវ ឆាប់និយាយទៅលោកមិនអាចខ្ញុំប៉ាខ្ញុំមិនស្ងប់ចិត្តទេ ណែជាង100ប៉ុណ្ណោះដណ្ដើមគ្នាចេញលុយគឺអាក្រក់ណាស់ណា អញ្ចឹងបានអរគុណចាំខ្ញុំយកឯកសារឲ្យបាយបាយ បាយបាយ ខ្ញុំទៅយកឡាននាងចាំនៅមាត់ទ្វារចុះ អូខេ បងធំ 120អរគុណ អើ លោកនេហ្វៃអ្នកម៉ាក់ មិនក៏ចេញពីធ្វើការយប់រាល់ថ្ងៃហើយម៉ាក់បានធ្វើបបរក្របឈូកដួសឲ្យឯងមួយចាន ចាអរគុណម៉ាក់ រូបរាងឯងមើលទៅល្វើយណាស់រឿងក្តីជនល្មើសទឹកអាស៊ីតពិបាកណាស់ហ៎ បានហើយមានតម្រូវខ្លះហើយខ្ញុំគិតថាអាចបបែកក្តីបានឆាប់នេះ ល្អហើយអញ្ចឹងមនុស្សបំផ្លាញសន្តិសុខរំខានសណ្ដាប់ធ្នាប់ពិតជាចោលមកសៀតមែន អេត្រែបងធំល្ងាចមិញបងទៅសកលធ្វើអី គ្មានអីទេមករយៈមុនបងប្រទះនឹងអាយវៃរៀនខាងចុងភៅគេថាណាត់គ្នាទៅសកលជជែករឿងរ៉ាវយ៉ាងណាបងក៏សម្រាំងក៏កំដរគេទៅ ក្រែងបងថាសម្រាប់ថ្ងៃបោះហេថ្ងៃនេះថ្ងៃអង្គារតា អមានគេដូរវេនជាមួយគាត់ ហ្នឹងហើយ ឈប់និយាយទៅណែញ៉ាំទៅតន់នៅក្តៅ អរគុណម៉ាក់អូយឈ្ងុយណាស់អ្នកបងមិនតាន់ទៅវិញទេ ចាត្រូវហើយអាស៊ីមានមេរៀនការអប់រំទូទៅមិនចេះធ្វើចង់ឲ្យឯងបង្រៀន បានតា ស្នងការបានឡើងតំណែងទៀតគឺលេខាធិការសន្តិសុខមែនទេ មិនមែនទេស្នងការនិងលេខាធិការជាកម្មសិទ្ធិនាយកដ្ឋានពីរផ្សេងគ្នាតែនិយាយតែមាត់មិនប្រកាសថាយល់ទេអញ្ចឹងចុះខ្ញុំឆែកអ៊ីនធឺណិតព្រិនយ៉ាក្រាមឲ្យមើលបងនឹងយល់ហើយ ល្អអរគុណហើយស្រីមុខស្រួល មិនអីទេ បងចង់សួរមួយទៀតឮថាឲ្យតែប្រាប់ MPFA ថាអន្តរប្រវេសន៍គឺមិនចាំបាច់ដល់អាយុ65ឆ្នាំនឹងអាចរកលុយមូលនិធិបានជាការពិតដែរទេ ប
បើអន្តើប្រវេមែនគឺអញ្ចឹងមែនតែមានអ្នកខ្លះចាំលុយចាយដូច្នេះធ្វើឯកសារคล้ายៗជាទោសប្រមត្តនអ្នកខ្លះត្រូវកាត់ទោសជាប់គុក ធ្ងន់ធ្ងរម្លឹង អ្នកបងមិនក៏បងសួររឿងហ្នឹងបងមិនមែន អត់ទេបងចេះតែសួរតែកុំគិតផ្ដេសផ្ដាស់អីបងលេងរំខានហើយបងទៅហើយ អ អេស្រីមុតស្រួច បងធំ អាស៊ីគេងបាត់ហើយ ខ្ញុំមិនមែនមករកអាស៊ីទេខ្ញុំយកយ៉ាក្រាមឲ្យអ្នកបង អរគុណ អាណាគាត់ កំពុងងូតទឹកមានការអីហ៎ អត់ទេការប៉ិនខ្ញុំមានសំណួរចង់សួរបងសេដ្ឋកិច្ចពួកបងមានបញ្ហា មិនក៏សួរអញ្ចឹង អត់ទេមិននឹងអ្នកបងសួរខ្ញុំពីបញ្ហាដកលុយមូលនិធិណែកុំផ្ដេសផ្ដាស់ណាកុហករត់គឺល្មើសនឹងច្បាប់ អីស្រីមុខស្រួចមកហើយ ចា បងថាហើយរឿងលុយបងអាចដោះស្រាយបានអូនឈប់ស្មុគស្មាញរឿងនេះទៀតទៅ បើបងអាចដោះស្រាយបានមែនមិនមែនគេងមិនលក់ពីយប់ទេខ្ញុំគិតរួចហើយទោះជាខ្ញុំយកគ្រឿងមាសទៅលក់ហើយដល់លុយជាង 20,000 ពីធនាគារក៏នៅតែខ្វះជាង 10,000 ដែរជាង 10,000 ណាលោកប្តីទៅរកឯណា បងធំបងត្រូវការលុយច្រើនម្លឹងធ្វើអី អើយមិនអញ្ចឹងបងប្រាប់ឯងតាមត្រង់ចុះថ្ងៃនេះបងមិនមែនកំដរអ្វីទៅសកលទេគឺការពិតចង់ដេញថ្លៃតូបនៅសកលចង់សហការរកស៊ី បងចង់រៀនរកស៊ីតាមគេអី លើកមុនបងកំដរអាស៊ីទៅសាលាសម្ភាងគេសួរមុខរបរបងរដេករដប់មិនហ៊ានប្រាប់គេបងជាអ្នកធ្វើការនៅហាងតែបងយល់ថាខ្មាស់គេបើជាតកែមិនថាហាងតែឬក៏អាហារដ្ឋានទេនិយាយចេញមកវាពីរោះស្ដាប់ បងឯងមិនមែនខ្វល់ពីផ្នែកអ្នកផ្សេងទេគឺខ្វល់ពេលអាស៊ីទៅសម្ភាសឲ្យអ្នកផ្សេងដឹងថាប៉ាគេគឺជាអ្នករត់តង់ បងធំធ្វើអញ្ចឹងក៏ដើម្បីអាស៊ីដែរនេះអាចយល់បានប៉ុន្តែលោកនាយហ្វៃនិងអ្នកម៉ាក់ដឹងហើយនៅនឹង លោកនាយហ្វៃថាពីមុនរកស៊ីត្រូវគេបោកធ្លាប់មានប្រវត្តិមិនចង់ឲ្យដើរកន្លងចាស់គាត់ បងធំកាលណាជួបមនុស្សមិនល្អប៉ុណ្ណោះមិនប្រកាសអញ្ចឹងរាល់លើកទេ លោកនាយហ្វិននិងម៉ាក់ដឹងថាបងចិញ្ចឹមគ្រួសារពិបាកមិនចង់ឲ្យបងបន្ថយតែដើម្បីកូនបងសម្រេចចិត្តហើយទោះខ្ចីលុយមិត្តភ័ក្តិឬក្រុមហ៊ុនហិរញ្ញវត្ថុក៏បងចង់សាកល្បងម្ដងទៀតដែរ អញ្ចឹងបើឲ្យអ្នកដទៃចំណេញលុយឲ្យខ្ញុំចំណេញល្អជាងតាមធម្មតាខ្ញុំមិនសូវចាយអីទេខ្ញុំមិនសមចៃបានប្រហែលជា 20,000 ដែរ 20,000 ណា ស្រីមុខស្រួចអញព្រមឲ្យពួកយើងខ្ចីហ៎ ណែណាឲ្យបងជាបងធំខ្ញុំបងជាអ្នកមានគុណខ្ញុំទៀតផង អ្នកមានគុណណា បងភ្លេចហើយការខ្ញុំរៀនបឋមថ្នាក់ទី3មានម្ដងខ្ញុំធ្វើបានលុយថ្លៃទិញសៀវភៅខ្ញុំខ្លាចមិនហ៊ានប្រាប់លោកនាយហ្វៃបងក៏មិនញ៉ាំបាយថ្ងៃត្រង់សន្សំសំចៃលុយសន្សំបានឲ្យខ្ញុំប៉ះបើថ្លៃនោះវិញទីបំផុតប្រមាថដូចបងឃ្លានប៊ីស្លាប់ប្រហែលខែនោះបងស្គមអស់ជាង 10 មានរឿងចឹងផងហ៎ បងច្បាស់ជាភ្លេចហើយលោកនាយហ្វៃតែងតែថាត្រូវចងចាំគុណរបស់គេ ស្រីមុខស្រួចអរគុណអញហើយ បានហើយពួកខ្ញុំជាបងប្អូនណា ស្រីមុខស្រួចរឿងដែលឯងឲ្យពួកយើងខ្ចីលុយកុំអាលប្រាប់លោកនាយហ្វៃនិងអ្នកម៉ាក់បានទេ ត្រូវហើយព្រោះអាហារដ្ឋានត្រូវដេញថ្លៃកុំឲ្យពួកគាត់បារម្ភចាំដេញថ្លៃបានជោគជ័យហើយសម្រាប់ពួកគាត់ចុះ អូខេអត់បញ្ហាទេ ចំណុចខៀវលើផែនទីជាកន្លែងប្រទះឃើញសម្បកពេញប៉ោងរីឯចំណុចក្រហមតំណាងឲ្យទីតាំងទឹកអាស៊ីតធ្លាក់យោងតាមអាកាសធាតុម៉ោងពេលកើតហេតុកុំព្យូទ័រវិភាគផ្លូវរំកិលរបស់វាសរុបបានផ្លូវ10ខ្សែពង្រីកឲ្យធំមើលទៅផ្លូវទាំង10ខ្សែនេះប្រសពគ្នានៅត្រង់តំបន់មួយ តែកុកសុយ សង្ឃឹមថាអាចជួយឯងបាន តាំងពីតូចដល់ធំសំណួរពិបាកឆ្លើយចឹងគឺឯងអ្នកឆ្លើយ រង្វាន់បែរជារបស់ឯងលើកនេះបានរង្វាន់ឬអត់ត្រូវពឹងលើឯងហើយ ធ្វើតាមផែនការដែលបានកំណត់ធ្វើការទៅ Yes sir ឲ្យខ្ញុំមើលកំណត់ត្រាចេញចូលមែនទេប៉ូលីសសុំសួរមានអ្នករស់នៅប្រហែលអ្នកទៅ សំសួរខែនេះខែទី7ម៉ោង 9 ដល់ម៉ោង 9:15 នាទីមានអ្នកណានៅផ្ទះទេ អ្នកណាធ្វើបែបហ្នឹងបើមុតរបួសមិនល្អនោះទេ
អ្នកទាំងពីររកនេះណា ខ្ញុំគឺ CID ចង់ស៊ើបសួរពីលោកបន្តិច អត់បញ្ហាទេលោកប៉ូលីសម៉ាដាមចូលក្នុងសំយាយទីនេះក្តៅណាស់បើទេសួរឆាប់ចប់ទេ ផ្ទះនេះរស់នៅប្រហែលនាក់ មានតែខ្ញុំម្នាក់ទេ លោកតកូលអី ខ្ញុំតកោចាំងប្រហែលថ្ងៃនេះនៅអគារជីនតុងនៃតំបន់មុខសញ្ញាបានធ្វើការស៊ើបសួរទ្រង់ទ្រាយធំទិន្នន័យទទួលបានគឺទីនោះមានអ្នករស់នៅ 122,000 នាក់ក្រៅពីកូនក្មេងលោកតាលោកយាយនិងអ្នកមិននៅផ្ទះពេលកើតហេតុគឺនៅសល់ជាង 3,000 នាក់ វ៉ាស៊ើបតែប្រមាណពាន់នាក់នឹងមិនងាយនោះទេ ណាល្អជាងគ្មានតម្រុយរាវមជុលក្នុងបាតសមុទ្រ មាន198នាក់រស់នៅលើដំបូលពួកយើងរាប់ជាជនសង្ស័យ ការប៉ັດពួកយើងបាត់មករួមបរិវេណឲ្យតូចហើយនឹងឆាប់បំបត្តិក្តីបាន ស្រីមុតស្រួយនិយាយត្រូវគិតពីអវិជ្ជមានស៊ើបជាង 3,000 នាក់នឹងស៊ើបមួយខែមិនបានស៊ើប2ខែ2ខែមិនបានស៊ើបកន្លះឆ្នាំសង្ឃឹមថាមនុស្សឈួតនោះប្រហែលថ្ងៃនេះក៏បានល្មើសអី ផ្ទុយទៅវិញខ្ញុំខ្លាចគេឈប់ល្មើសទៀតព្រោះខ្លាចបើរត់ចោលស្រុងគឺចាប់ហើយ ឆ្លងកាត់ការស៊ើបសួរទ្រង់ទ្រាយធំជនល្មើសច្បាស់ជាប្រុងប្រយ័ត្នគេអាចនឹងមានប្រតិកម្មឬមួយក៏គេនៅស្ងៀមទាំងពីរចំណុចនេះគឺសុទ្ធតែអាចទៅរួចនៅជារួមពីដដែលខំប្រឹង ចេះសើ គួរឲ្យស្លាញ់មែនទេចង់បានមួយណា ខ្ញុំយកដែរខ្ញុំយកដែរ ជើមួយនឹងតមួយនេះស្អែក ចង់បានមួយណាអូស្អាតណាស់ណែនេះជាតំបន់ថ្មើរជើងមិនឲ្យរៀបចំតូបលើអីវ៉ាន់ទេលោកប៉ូលីសកុំមូលបង្កាច់ខ្ញុំលក់អីលក់ស្នាមញញឹមលោកមានពេងប៉ោងច្រើនយ៉ាងហ្នឹងមិនរៀបតូបលក់យ៉ាងម៉េចវិញលោកប៉ូលីសខ្ញុំជូនឲ្យគេក៏មានទោសដែរអញ្ជើញមកមើលមករើសមកមិនយកលុយទេហ៎អូនតូចជូនឯងមួយចុះ អើយខ្ញុំយក អា ដែ យ៉ា រ សម ខ្ញុំដែរខ្ញុំដែរ ជូនឯង ខ្ញុំចង់បាន តាមស្រួលទាំងអស់គ្នាជូនពេញប៉ោងហ្វ្រីជូនពេញប៉ោងហ្វ្រី ហ្វ្រីហ៎ ខ្ញុំយក ខ្ញុំបានអាចជាមួយថោ យើងចំណាំឯងបានប្រហែលខែមុនរៀបតូបនៅទីនេះលក់ពេញប៉ោងយើងពមៀនឯងបើឯងមិនចេញយើងប្តឹងឯងហើយលោកប៉ូលីសខ្ញុំជូនពេញប៉ោងហ្វ្រីមិនបានល្មើសច្បាប់ទេប្តឹងខ្ញុំពីបទអីនៅមានទៀតទីនេះជាតំបន់ថ្មើរជើងសម្រាប់មនុស្សដើរមិនមែនឲ្យឆ្កែឈួតព្រោះប្រទេសផ្ដាស់ទេយើងពមៀនឯងម្ដងទៀតបើមិនទៅយើងចាប់ឯងហើយបានខ្ញុំទៅអត់បញ្ហាទេលោកប៉ូលីសដេញអ្នកផ្សេងទៅដែរទៅខ្ញុំនឹងទៅមានពេញប៉ោងហ្វ្រីមានពេញប៉ោងហ្វ្រីអត់នេះយកទៅនេះរបស់ឯងយកទៅ យកទៅ នេះរឿងអីហ្នឹង មានគេរៀបតបខុសច្បាប់នៅទីនេះហើយមិនស្ដាប់ការណែនាំ ណែលោក ណែឆាប់យកទៅយ៉ាងម៉េចហៅប៉ូលីសមកខ្ញុំខ្លាចខ្ញុំគ្រាន់តែជូនពេញប៉ោងឲ្យគេអត់យកលុយល្មើសច្បាប់អីទៅលោកប៉ូលីសខ្ញុំជូនពេញប៉ោងហ្វ្រីគ្មានទោសទេ យកអត្តសញ្ញាណប័ណ្ណចេញមក អត្តសញ្ញាណប័ណ្ណមែនដែរទេសុំទោសលោកប៉ូលីសខ្ញុំកម្រត្រូវគេឆែកអត្តសញ្ញាណប័ណ្ណលោកមកឆែកដៃខ្ញុំក៏ញាប់ភ្លាមហើយចង់ឲ្យគេចាប់ខ្លួនណាលោកប៉ូលីសប្រហែលក៏ចង់ចាប់ដែរ បើអញរើសអត្តសញ្ញាណប័ណ្ណប្រគល់ឲ្យប៉ូលីសគឺមិនចាប់អញទេតែបើសិនចៃមានរើសគឺដូចបោះចោលសម្រាប់ដេកផ្ដាត្រូវឡើងតុលាការផាកពិន័យ ឈប់បោកឡុកទៀតទៅចុះ ជំរាបលោកប៉ូលីសពេញប៉ោងហត់ទៅលើហើយមិនធ្លាក់ចុះមកទេបានន័យថាខ្ញុំមិនបានចោលសម្រាប់ជំរាបចប់ហើយ
នៅតំបន់ថ្មជើងជាមួយនឹងក្រុមពិសេសគេឆ្លុះជាមួយនឹងខាងមន្ត្រីបរិស្ថានយោធាគួរសង្ស័យស្រីមុតស្រួចម្ នាក់នឹងឈ្មោះចាស់ហាន់សាំងអាយុ36ឆ្នាំរស់នៅផ្ទះលើដំបូលនៃអគារកៅសាំងនៅតែកុកស៊ុយលើកមុនពេលធ្វើការស៊ើបសួរខ្ញុំបានជួបគេម្នាក់នឹងសម្បកក្រៅរៀបសារមានសុជីវធម៌គ្មានអ្វីពិសេសទេគេជាជនអន្តរប្រវេសន៍ថ្មី5ឆ្នាំមុនចេញពីពេលកាំងមកហុងកុងមានចិត្តចង់ធ្វើជាអ្នកសម្ដែងតែធ្លាប់ធ្វើតែសម្ដែងបណ្ដែតក្រោយមកសម្បែបបណ្ដែតក៏មិនបានធ្វើដែរកន្លះឆ្នាំមុនធ្វើជាតួត្លុកនៅតំបន់ថ្មជើងលក់ពេញប៉ោងនិងតុក្កតាពេញប៉ោងតែងតែមានចំនួនជាមួយក្រុមគ្រប់គ្រងឈ្មួញបែកខែមុនធ្លាប់ស្នើសុំជំនួយសន្តិសុខសង្គមតែត្រូវបដិសេធ ថាម៉េចបដិសេធទៀតហើយ សុំទោសលោកចាងព្រោះឯកសារលោកមិនត្រូវច្បាប់ធ្វើឲ្យច្បាស់ដាក់ពីស្នើសុំម្ដងទៀតទៅណា ប៉ុណ្ណឹងហើយមិនច្បាស់ទៀតទេលោកដឹងទេខ្ញុំអត់ការងារធ្វើកន្លះឆ្នាំហើយតើលោកធ្វើការរបៀបម៉េច កំខឹងអីលោកចាង លោកមើលស្រាលជនអន្តោប្រវេសន៍ លោកចាងកំខឹងអីបើឯកសារគ្រប់គ្រាន់នឹងត្រូវបានអនុញ្ញាតឆាប់ លោកមិនជឿខ្ញុំមែនទេលោកដឹងទេថានៅចិនគេគ្រប់ខ្ញុំណាស់ការសម្ដែងជាជំនាញខ្ញុំអ្នកសម្ដែងលំដាប់លេខ1មកហុងកុងទើបសួយបែបនេះសោយស្អីលោកមើលស្រាលខ្ញុំហ៎វាដូចទឹកអាស៊ីតទេ អត់នៅលោកចាងទៅចែកចិត្តសិនទៅណាលោកចាង ខ្ញុំស្អប់បំផុតគេមិនជឿខ្ញុំ អត់ទេ លុយពួកលោកខ្ញុំធ្វើណាទោះស្លាប់ក៏ត្រូវស្លាប់ឲ្យអស់ចាកដែរ កុំអី រស់ខ្លួនណាស់ តាមឯកសារបង្ហាញពី3ខែមុនគេឡើងធ្វើជាតួត្លុកនិងលក់ពេលប៉ោងនៅតំបន់ថ្មជើងទៀតហើយចែកដានពេលដែលជាល្មើសទឹកអាស៊ីតចាប់ផ្ដើមល្មើសពី3ថ្ងៃមុនគេក៏លេចមុខមកទៀតហើយក៏ឆ្លោះគ្នាជាមួយនឹងក្រុមគ្រប់គ្រងឈ្មួញម្ដងទៀត អ្នកចិត្តសាស្ត្រធ្លាប់បង្ហាញថាចំណុចពិសេសដែលគេប្រព្រឹត្តល្មើសគឺគ្មានក្រុមគ្មានគោលដៅប្រហែលជាមានកំហឹងចំពោះសង្គមបណ្ដាលឲ្យតុល្យភាពផ្លូវចិត្តគេយល់ថាខ្លួនឯងត្រូវសង្គមមើលស្រាលបំភ្លេចនិងជំពាក់ដូច្នេះធ្វើការប្តឹងសងសឹកចំពោះសង្គម បើនិយាយចឹងគេម្នាក់នេះគឺពិតជាត្រូវចំណុចទាំងអស់គេរស់នៅផ្ទះលើដំបូលចេះធ្វើតុក្កតាពេញប៉ោងបាននេះថាគេមានឱកាសធ្លាប់រៀនចងខ្សែនិងលក់ពេញប៉ោងថែមទៀតមើលជំហានដំបូងគេពិតជាគួរសង្ស័យពិតមែនមុនពេលមិនតមានផតតាំងគ្រប់គ្នាក៏មកវិស្មាមងាលពោះអាពិនអាចារ្យតាមដានគេមើលប្រទះឃើញមានអ្វីដែរទៀត PC ឆាប់រកឯកសារនៅពេលកាំងសើឬប្រវត្តិគេ Yes sir មិនអើសូមអបអររឿងថ្មីបានជាប់ជាតួឯកស្រីល្អជាងគេសូមសួរមានអារម្មណ៍យ៉ាងម៉េចដែរ ខ្ញុំសប្បាយចិត្តណាស់គេមិនលក់ពេញមួយជើងម្យ៉ាងទៀតខ្ញុំត្រូវអរគុណទស្សនិកជនគ្រប់គ្រងខ្ញុំនឹងខំប្រឹងបន្តទៀត ថ្ងៃក្រោយពេលនាងស្ដាប់ឮដំណឹងនេះមានអារម្មណ៍យ៉ាងម៉េចដែរ ខ្ញុំមិនហ៊ានជឿទេរួចហើយផ្លឹកមួយសន្ទុះរហូតដល់អ្នកដឹកនាំរឿងប្រាប់ថាអបអរខ្ញុំទើបខ្ញុំដឹងថាជាការពិត នាងមានអ្នកដែលចង់អរគុណទេ ខ្ញុំច្បាស់ជាត្រូវអរគុណអ្នកដឹកនាំរឿងហើយអរគុណគាត់ផ្ដល់ឱកាសឲ្យខ្ញុំហើយនឹងអរគុណគ្រូនៅសាលាសិល្បៈភាពយន្តបើគ្មានពួកគាត់ខ្ញុំក៏គ្មានថ្ងៃនេះដែរ ចាំថ្ងៃក្រោយនាងមានគម្រោងអី ថ្ងៃក្រោយខ្ញុំគិតចង់រៀនអង់គ្លេសហើយនឹងក្បាច់គុណ លោកចង់ទិញទូរទស្សន៍ហ៎នេះជាទូរទស្សន៍ LCD ល្អជាងគេប្រភេទ Full HD មាន HD MI3 ទៀតផងលោកសូមមកខាងនេះខ្ញុំណែនាំម៉ាកផ្សេងទៀតឲ្យលោកសូមទោសខ្ញុំដល់ម៉ោងបិទហាងហើយ ម៉ាស៊ីននឹងលីលើឆ្លងផ្លូវបែបនេះ ប្រហែលជាលេងចូលរស់ហើយ ណែឈួតទេអីចង់ងាប់នាំទុកដល់ខ្ញុំប្រយ័ត្នឡានផងអាសម្លាញ់ ម៉ាស៊ីននឹងដូចប្រសែប្រសាទច្បាស់ណាស់ នេះប្រកាសជារោគចិត្តមិនខានទេចាងហាន់សាំងឆ្នាំ92រៀននៅសាលាសិល្បៈភាពយន្តប៉េកាំងជាសិស្សប៉ាកែគ្រូវាយតម្លៃចំពោះគេភាគច្រើនមានតែសរសើរមិនរិះគន់នៅសាលាធ្លាប់ចូលរួមសម្ដែងច្រើនដងបានពានល្អជាងគេជាប់គ្នា3អាណត្តិធ្លាប់ថតរឿងខ្លីឯករាជ្យធ្លាប់បានពានដឹកនាំរឿងនិងនិពន្ធល្អជាងគេពីសមាគមសាលា វ៉ាគេមានទេពកោសល្យណាស់ណា ប៉ាកែពេកទើបចរិតក្អេងក្អាងចុងក្រោយការនោះ
ព្រោះតែសវឹងស្រាវាយសាស្ត្រាចារ្យម្នាក់របួសត្រូវគេដេញចេញពីសាលាសាស្ត្រាចារ្យក៏ហ៊ានវាយរៀនបកកែតែអន្តចរិតមិនចេះធ្វើជាមនុ បាន ស្ស ន័យថាការនោះគេមានគំនិតបង្ករបួសស្នាម មិនប្រកបទេមូលហេតុដែលគេវាយសាស្ត្រាចារ្យគេថាព្រោះតែសាស្ត្រាចារ្យញ៉ែសង្សារគេតាមពិតសង្សារគេគឺចាងមីអឺដែលរត់ទៅរីកចម្រើននៅ Hollywood អញ្ចឹងបានគេទៅហាងទូរទស្សន៍ឃើញចាងមីអើយសម្ភារមើលមិនដាប់ភ្នែកហើយក៏មិនព្រមទៅណាទេពិតមែនណា ចាងមីអឺទៀបជាងគេ2ថ្នាក់ស្រឡាញ់គ្នាមិនយូរប្រមាណក៏កើតរឿងវាយគ្នាចាងហាន់សាំងឈប់រៀនស្នេហានោះក៏ចប់ទាំងអញ្ចឹងទៅស្មានតែអ្នកក្លាហានជួយស្រីស្អាតមិនស្មានថាធ្វើឲ្យមានសោកនាដកម្ម ការប៉ិនគេមានទេពកោសល្យល្អបែរធ្លាក់ខ្លួនធ្វើតួថ្លុកតាមចិញ្ចើមផ្លូវហេតុនេះទើបមិនពេញចិត្តចំពោះសង្គមការធ្វើឲ្យមានទង្វើប្រឆាំងសង្គមជាប់គ្នាទម្លាក់ទឹកអាស៊ីត ត្បិតមិនទាន់មានផុសតាំងម្ចាស់ថាគេជួយជន់ល្មើសទឹកអាស៊ីតត្រឹមព័ត៌មានផ្លូវចិត្តរបស់គេគឺអាចចាប់គេមកសួរនាំបាន Yes sir ថ្ងៃទី23ខែមុនពេលយប់អំឡុងម៉ោង6ដល់ម៉ោង8ឯងនៅឯណាកំពុងធ្វើអីខ្ញុំភ្លេចបាត់ហើយ យ៉ាងម៉េចថ្ងៃនោះមានគេនៅជាមួយឯង លោកប៉ូលីសខ្ញុំប្រាប់ច្រើនដងហើយថាខ្ញុំភ្លេចហើយលោកប៉ូលីសព្រឹកមិញខ្ញុំបានញ៉ាំអីខ្ញុំធ្វើអីខ្ញុំមិនចាំផងទម្រាំតែរឿង2 3ថ្ងៃមុនទៀតនោះឯងចង់លេងល្បិចហ៎បងឯងកាចខ្លាំងណាស់ជួយខ្ញុំផងប៉ាម៉ាក់ជួយខ្ញុំផង ចង់លេងប៉ាហ៊ីហ៎ ខ្ញុំសួរគ្រប់គ្នាលេងប៉ាហ៊ីទេទៅត្រូវសិតតែធំមកហើយនៅធ្វើបាបកូនក្មេងទៀតមិនចេះខ្មាស់គេទេអាប៉ទើបតែអាយុ9ឆ្នាំគ្រប់គ្នាសួរគេច្រើនម្លឹងហ៎ប៉ូលីសអស់ចានណាស់ទៅសុំទោសប៉ាខ្ញុំតាមធម្មតាមិនកាអញ្ចឹងទេគាត់ខ្លាចខ្ញុំមានរឿងទើបគាត់ធ្វើអញ្ចឹងកុំចាប់គាត់អីលោកប៉ាទៅចុះខ្ញុំមិនអីទេទៅចុះលោកប្តីកុំខឹងខ្លាំងធ្វើអីទីនេះគឺជាប៉ុស្តិ៍ប៉ូលីសណាប៉ុស្តិ៍ប៉ូលីសវាយ៉ាងម៉េចអ្នកណាធ្វើបាបគេយើងបដូរជីវិតជាមួយអ្នកហ្នឹង ពិតជាដូចសភើបេលី24ណាគេសរសៃប្រសាទឲ្យទេដឹង មិនដឹងថាពិតឬអត់ផងនឹងអ្នកម៉ាក់នាំលោកប៉ាទៅយើងមិនឲ្យអ្នកណាធ្វើបាបឯងទេហើយយ៉ាលោកប្តីបងនៅទៀតនាំតែខូចការតែប៉ុណ្ណោះ សិស្សពូកែសាលាសិល្បៈភាពជូនពេកកាំងក៏ជាមានការฝึกហាត់មែន សរសើរពេកហើយតែមិននឹងវល់អាប់ស្ទើប្រតិកម្មរឿងអន់តិច ដើរទូ3នាក់ក្នុងពេលតែមួយពិតជាពិបាកណាស់ នេះគឺជាតិចនិចសម្ដែងផ្ដួចផ្ដើមឡើងដោយ Stanislavski Slaviski គ្រូធំល្ខោនរុស្ស៊ីឲ្យតែអ្នកធ្លាប់រៀនល្ខោនច្បាស់ចេះ ចេះជារឿងផ្សេងអាចសម្ដែងបានឬអត់គឺជារឿងផ្សេងមួយទៀត ត្រូវហើយសំទោសប៉ូលីសទាំងអស់ខ្ញុំឃើញមិននឹងគ្រប់គ្នាសួរដដែលពេកទើបបង្កើតបរិយាកាសឲ្យសប្បាយបន្តិចទៅ បានហើយវល់អាប់រួចហើយគួយជើងឯងបន្តទៀត បាទសួរតាមចិត្តចុះលោកប៉ូលីស សួរចប់ហើយលោកចាំងសុំទោសណារំខានពេលលោកហើយជូនគេទៅវិញ Yes sir សូមជួយខាងណាឆាប់ដាក់ទៅ លោកសើមិនមែនទេដឹងគេគួរឲ្យសង្ស័យលោកឲ្យគេទៅអី អ្នកសម្ដែងឡើងឆាតសម្ដែងសំខាន់គឺចាប់ឲ្យបានអារម្មណ៍ទស្សនិកជនក្តាប់ចង្វាក់សម្ដែងតាំងពីគេចូលមកបន្ទប់នេះអូទាញដំណាក់កាលស៊ូនាំទាំងមូលគ្រប់គ្រងប្រែប្រួលតាមចិត្តពួកយើងអារម្មណ៍ចរឡើងស៊ូទឹកក៏មានប្រយោជន៍ដែរ លោកសើតមកទៀតគិតយ៉ាងម៉េច មនុស្សមានចំណងសម្ដែងម្លឹងគេមិនព្រមដល់ងាយទេគេនឹងចង់សម្ដែងទៀតឆាប់នេះនឹងសម្ដែងម្ដងទៀតនឹងធ្វើបទល្មើសទៀតតាមដានគេ24ម៉ោងច្បាស់ជាបានផល Yes sir ពេញប៉ងខ្វះខ្មៅអញ្ចឹងមែនដែរទេឲ្យ3កញ្ចប់មកបាទ អ
ប៉ូលីសមានការអីលោកប៉ូលីសប្រុសមិញហ្នឹងចូលមកធ្វើអី អាចារ្យមានកាយ លោកសើចាន់សាំងហាំងព្រឹកមិញទិញរួចនៅពេញប៉ោងពណ៌ខ្មៅទឹកអាស៊ីតនិងបំពង់ហ្គាសមួយទៅផ្ទះមើលទៅគេចង់ប្រព្រឹត្តល្មើសទៀតហើយ គេកំពុងតែញ៉ាំមីគ្រប់យ៉ាងធម្មតា វ៉ាវម៉ូស៊ីននេះជាថៃស្បែកទៀតផឹកសុទ្ធតែទៅដល់គូស្រស់គេយកបានសរសើរទាំងអស់ជួយលើជញ្ជាំងដាក់ចំទីតាំងទូលមុខតុងបាយគ្រាន់តែមើលគឺអាចឃើញមើលទៅម៉ាស៊ីននឹងពិតជាស្ដប់ពេលវេលាដ៏មានតម្លៃល្អៗពីមុន ដូច្នេះទើបថាមនុស្សខ្លាចពេកចេះច្រើនពេកនិងមានសោកនាដកម្ម មើលគេឲ្យជាប់បើគេរត់សន្និដ្ឋកម្មគឺពួរជើងសំទោសជនសង្ស័យគឺទិញឧបករណ៍រួចហើយប្រហែលជាអាចចាត់ការឆាប់ថ្ងៃនេះគេមិនធ្វើថ្ងៃស្អែកធ្វើថ្ងៃស្អែកមិនធ្វើគឺធ្វើខាងស្អែកនិយាយរួមខ្លំមើលគេឲ្យជាប់ អាឡូ King មានកាយ ទើបបញ្ចប់ការស្រាវជ្រាវមួយបានទំនេរបន្តិចចង់មើលរឿងក្តីឯងវិវត្តដល់ណាហើយត្រូវការឲ្យជួយទី ទើបតែរកឃើញជនសង្ស័យកំពុងតែខ្លំមើល ឆាប់រកឃើញជនល្មើសម្លេះ ត្រូវការពិភាក្សារបស់ពូជើងលើកមុនគេរស់នៅផ្ទះលើដំបូលម្នាក់ឯងពេញដោយកំហឹងមិនពេញចិត្តចំពោះសង្គមគ្មានមិត្តភក្តិគ្មានក្តីសង្ឃឹមប្រឆាំងសង្គមបែបគំរូត្រាស់ហើយព្រឹកមិញគេទិញនៅសម្ភារៈគ្រប់យ៉ាងពេញប៉ោងនឹងទឹកអាស៊ីតនិងបំពង់ហ្គាសប្រហែលជាប្រព្រឹត្តឆាប់ អញ្ចឹងរំខានឯងហើយសំឡងល្អបាយបាយ បាយចាក់ទឹកអាស៊ីតចូលដប ចាក់រួចហើយ ពុំបិទបត់ដបពេលនេះគេយកពុំផ្ទះចេញមកត្រៀមសពពេញប៉ោងពិតជាខ្មៅពិតមែន ជនសង្ស័យកំពុងធ្វើត្រៀមលក្ខណៈទៅ ចេះសិន ចាក់ហាន់សាំងបានសពពេញប៉ោងជាង10មួយស្រេចហើយយកខ្សែនេះលុបពណ៌ខ្មៅចងជាប់ពិតជាប្រើខ្សែតបកម្មាចងដបជាមួយនឹងពេញប៉ោងមែនពួកយើងនិយាយត្រូវហើយគេពិតជាប្រើពេញប៉ោងភ្ជួរដបនឹងទឹកអាស៊ីតមែន បន្តស្ដាប់របាយការណ៍អាចារ្យអាពិនឆាប់ទៅជួយចាប់ខ្លួនគេគ្រប់គ្នារងចាំបញ្ជាខ្ញុំ Yes sir Yes sir គីងស្មីលោកសើមានរឿងអីមានអីទេ ពួកខ្ញុំនៅលើដំបូល ពេញប៉ោងចងជាមួយដបទឹកអាស៊ីតហើយគេដូចជាចង់ចាត់ការហើយ ហើយសេគិតមិន ចាំលោកសើសិន អាឡូ King សង្ស័យចង់មកហោះពេញប៉ោងហើយ ចាំលេខបានហើយចាប់គេទៅ ចេះសា គ្រប់គ្នាស្ដាប់បញ្ជាដកថយភ្លាម មិនទេ ធ្វើបានល្អណាស់ម្នេះ អរគុណសា ឡម្នេះពិតមែនទេ
មិនអីទេ មិនអីទេ គ្រាន់តែភ័យខ្លាំងណាស់ ភ័យខ្លាំងណាស់ ស្បែកច័ន្ទហាន់សាំង 90% គឺរបួសធ្ងន់ធ្ងរបបរួមទាំងក្បាលបាត់ទង្គិចខ្លាំងពេលនេះនៅ CIU ពេលថាដឹងខ្លួនឬអត់ត្រូវមើលលើស្មារតីគេ ការពិតគេមានចិត្តបំផ្លាញខ្លួនយូរហើយរៀបចំអន្ទាក់រួចគិតថាចង់ស្លាប់ជាមួយពួកឯងគំនិតគេចង់ស្លាប់មិននឹងអាចមានឆន្ទៈចង់រស់ទេហាក់នេះឱកាសដឹងខ្លួនទៀមណាស់ ចាប់តាំងពីពួកជើងដើរស៊ើបសួរតាមផ្ទះគេនៅហ៊ានចេញមករៀបតូចមានចេតនាឆ្លោះជាមួយអ្នកផ្សេងមានចេតនារៀបចំច្បាស់ណាស់ ដូច្នេះគេប្រព្រឹត្តល្មើសលើកចុងក្រោយលែងទម្លាក់ទឹកអាស៊ីតជះកំហឹងលើអ្នកមិនដឹងអីគឺប្រជែងនឹងនយោបាយប្រជែងនឹងអាជ្ញាធរទុកប៉ូលីសដូចជាពួកឯងជាដៃគូប្រយុទ្ធគេ បើមិនបានឯដាស់តឿនទេខ្ញុំភ្លេចថានៅក្នុងពេញប៉ោងគឺមិនមែនជាអ៊ីត្រូសែន ការពិតអ៊ីដ្រូសែននិងអេលីយ៉ូមធ្វើឲ្យពេញប៉ោងហោះបានដូចគ្នាតែអ៊ីដ្រូសែនគ្រោះថ្នាក់ខ្លាំងជាងព្រោះវាងាយនឹងឆេះងាយនឹងផ្ទុះតែអេលីយ៉ូមនឹងថឹងជាងហាត់នេះរដ្ឋបានណែនាំទីសាធារណៈទាំងអស់ឲ្យអ្នកលក់ពេញប៉ោងប្រើអេលីយ៉ូមតែមនុស្សភាគច្រើននៅតែហៅថាពេញប៉ោងអ៊ីដ្រូសែន ពេញប៉ោងអ៊ីលីយ៉ូមមិនទម្លាប់មាត់ ដូច្នេះគ្រប់គ្នាហៅថាខ្មៅដៃតែបណ្ដូលវាមិនមែនសំណទេគឺធ្យូងថ្មតែគ្មាននរណាហៅវាអញ្ចឹងទេ សំណាងតែខ្ញុំស្គាល់ឯងច្បាស់ខ្ញុំភ្ញាក់ផ្អើលហើយពេលខ្ញុំធ្វើការឯងទៅមកខ្ញុំមិនឈប់ដូច្នេះចុងក្រោយខ្ញុំក៏បានលើក បើស្គាល់ច្បាស់មែនខ្ញុំទេលើកទី1ឯងគួរតែលើកឯងស្គាល់ច្បាស់តែសង្សារឯងទេ កុំឲ្យជិះខ្ញុំអន់ពេកបើឯងផឹកស្រាមិនស្វឹងមិនទៅវិញទេ ទៅវិញពេលនេះខ្ញុំមានផ្ទះទៅមិនបានការងារត្រូវធ្វើមកកំណរមើលទៅជាតិនេះត្រូវជំពាក់ឯងហើយ គ្មានវិធីទេរង្វាន់ជារបស់ខ្ញុំទៀតហើយ 6 7 ដង 6 7 ដងឯងបាក់ហើយ ហើយយ៉ាងម៉េចនឹងហាប់ផឹកទៅទេអបសបាច់ផ្កា ផឹកបាត់ដែរ ហើយទៅឆាប់ឡើងឆាប់ទៅ អត់ទេខ្ញុំគឺចាអេដា ហើយមើលទៅឯងសង្វឹងបែបហ្នឹងស្រីទាំងអស់នោះមិនមកទេអីណាពួកយើងប៉ុណ្ណឹងបានហើយខ្ញុំត្រូវទៅផ្ទះហើយពុំអាចជួបទៅ មកអេ តោះហើយគេប្រាប់យូរហើយ អើយមិនកើតទេខ្ញុំចង់ទៅពិសិន ខ្ញុំហៅមកហើយឯងទៅម្នាក់ឯងទៅឆាប់ឡើងទៅ ខ្ញុំទៅម្នាក់ឯងខ្ញុំទៅហើយ It's just put in pie. Just we gonna get that put in pie. ក្រអូបណាស់ Gotta get that put in pie. Just doing let me get that put in pie. You look good, girl. Come over here, rock my world. Don't be scared. See, I'm just a squirrel. Trying to get a nut. What? You look good, girl. Come over here, rock my world. Don't be scared. All in my face. Baby, don't cry. I love the taste. And don't ask me why. I lick the plate clean. Oh my. គិតទៅគិតមកដូចជាដាក់កញ្ចក់ទុនអញ្ចឹងសងភាពថ្លៃភ្នួរខ្ញុំមកវិញបានទេ មិនក៏យឺតម្លេះ យឺតស្អី ណែខ្ញុំដឹងថាឯងខកខានច្រើនណាស់ឬថាយប់មិញឯងរើសបានរបស់ល្អមែនទេ ខ្ញុំបានប្រាប់គេគេអត់ប្រាប់ឯងទេ អត់ទេខ្ញុំគ្រាន់តែប្រាប់គេថាឯងរើសបានរបស់ល្អខ្លឹមសារតមកទៀតឯងរៀបរាប់ដល់ខ្លួនឯងទៅហ៎ណែដូច Jensen ឬក៏ Linter ហ៎ ដូចណាខ្ញុំភ្លេចបាត់ហើយខ្ញុំចាំបានតែសក់គេវែងមានក្លិនក្រអូប
រៀងរើស្រលូនល្អណាស់ពិតជាល្អមែនទេហើយក្រអូបទៀតណា ល្អម្លេះនៅក្រោយខ្នងឯងមិនមែនគេទេដឹងនៅក្រោយខ្នងឯងមើលមិនឈប់ណាចង់កម្ដៅសាច់ដុំមែនដែរទេមួយរាត្រីមានតម្លៃណាស់ណាទៅស្គាល់គ្នាទៅឆាប់ឡើងទៅមកឆាប់ឡើងទៅណាជាប្តីប្រពន្ធមកយប់ហើយមិនចាំបាច់ស្វឹងបានទៅទេណាឆាប់ទៅ ចាំមើលសិន ហើយលោកទៅណាយប់មិញពួកយើងសប្បាយណាស់យប់នេះបន្តទៀតទៅណាអាមិនក៏តែមកយប់សោះលោកប្រែអស់អញ្ចឹងអ្នកនាងអត់ទេលោកមើលទៅលោកច្រឡំមនុស្សហើយ ហ្គលោកប្រាប់ខ្ញុំថាលោកឈ្មោះ Golden ចង់ឲ្យខ្ញុំហៅថា Gogo ខ្ញុំដឹងថាលោកជាអ្នកដែលខ្ញុំត្រូវការ វ៉ា Gogo ខ្ញុំពមៀនណាទង្វើលោកនៅពេលនេះគឺលើមើលច្បាប់ហុងកុងចំពោះទី245និងច្បាប់សន្តិសុខសាធារណៈរំខានសណ្ដាប់ធ្នាប់សាធារណៈនៅមានទៀតខ្ញុំអាចដឹងលោកពីមានផ្លូវភេទតែយប់មិញស្អីសបឹងក៏ខ្ញុំនៅដឹងដែរខ្ញុំចេះបែងចែកស្រីប្រុសមិនមែនពាក់កណ្ដាលខ្ទើអញ្ចឹងទេ ឆាប់ប្រាប់ទូកនេះថាជំនាញគួយជើងគ្មានស្អីនោះទេឆាប់ប្រាប់ទៅខ្ញុំស្រឡាញ់លោកបែរជាធ្វើឲ្យខ្ញុំឈឺចាប់ 直到開始想喜歡我，直到終於不喜歡我，直到碰上一個逃避一個，最不想躲不過，直到開始找不到我，直到終於不想找我，直到你擦身過，才認得。